lưu nghi ba đế à bà đào cũng không ai đi đôi lúc chân thả đằng ấy bà đào cũng không ai cứ thả vốn buôn suốt cứ cài trông cùng còn đập đầy mà nhé bà niệm vật cũng tùy mà chắc ấy trông cùng họ tốt cặp tràn nè ui sát tỏ tỏ rồi bông មានអាតតកាប់ចានហើយមានអាតតកាប់តឡាទៀតអេខ្លាំងអាតតកាប់កឡាចទេបាទកាប់ចានអត់សូវខ្លាំងទេខ្លាំងអាកាប់តឡាចទេតឡាចគេមិនចាំបាច់បេះគេតតកាប់យកទេបងដាច់ទៅហើយថាវិជ្ជកគុណខ្មែរដែលមានចាឆ្លាក់នៅលើប្រាង្គប្រាសាទរបស់កម្ពុជាយ៉ាងពិតប្រាកដតែម្ដងអានេះគេហៅថាគុណខ្មែរគេមរតកជាតិយ៉ាងពិតប្រាកដដែលមានចងក្រងជាឯកសារណែតាំងជាប្រវត្តិសាស្ត្ររបស់ខ្មែរយ៉ាងពិតប្រាកដមែនទេអញ្ចឹងដូចខ្ញុំជម្រាបជូនមែនអីយ៉ាអូហ៊ួយចៃដែនធ្លាប់ស៊ីគេទឹកទី4អុយលើកនេះពុកស៊ីទឹកទី1ហើយមិនប្រញាប់ទៅលក់ដីលោហ្មងដូចដឹងប្រវត្តិមានរបរអញ្ចឹងទៅមានអីចៃដែនមួយជើងជួយចៃដែនតារៀតខាតវុឌ្ឍលើកមុនចាញ់សន្លប់ទឹកទី4លើកនេះមិនប្រកបទេបាទជួនចៃដែនអាចំណិចខ្សោយខ្លាំងរបស់គេគឺជង្គង់ជើងហ្នឹងហ្មងបាទតាមរយៈនេះគេផ្អាកហើយគេទៅព្យាបាលបាទក៏បានធូរហើយក៏ប្រាប់ថាជាមិនដឹងទេបងប្រាប់តាមរយៈនេះអត់ឈឺប្រាប់មិនឈឺមិនទាន់គេទាត់ត្រូវអូចាំមើលតែត្រូវបាទដឹងតែវាឈឺណែវាយទៀតធុនសភាដឹកដំក្តីបាទអានេះគេហៅថាអ្នកកាត់ក្តីលើសងវៀនបាទអានេះគេហៅថាចន្ទលត្រមេជរបស់ចៃដែនមួយជើងស្ដាប់ខាតទៅវុធជើងជួយឆៃដែនបាទឆៃវ៉ែនដាក់ចូលចលោសិនអ្នកបវលខាត់បាត់ដំងបណ្ដូចិត្តអើយមួយជើងទៀតរបស់ឆៃដែនចលោសិនមួយជើងរបស់ខារវុធបាទមួយជើងឆ្វេងថៃខារវុធមួយជើងស្ដាប់ខារវុធថៃមកសងសឹកបនេះហើយបើមិនផ្ដួលឯងវិញក៏ខ្ញុំសឹកចិត្តដួលលើវិញដែរមែនទេបាទបាទមកសងសឹកគេបើមិនដួលមិនងាយឈ្នះទេមួយជើងស្ដាប់ខារវុធឆៃដែនដាក់ចូលទៀតមួយជើងឆ្វេងឆៃដែនបកកែងបាទអបជប់អ oi ថ្ងៃនេះក៏សូមអធិស្ស្រ័យដល់ទស្សនិកជនថាការវិភាគត្រូវវងណយវាយបើកឆាកចុះហេតុអីបានបដូរទៅឆៃដែនវិញបាទនេះបងប្អូនដែលខមមិនសួរខ្ញុំនៅក្នុងភេកផ្លូវការរបស់ខ្ញុំនេះបាទភេកជីវិតពិតអ្នកបដាលគុណខ្មែរបាទភេកនេះគឺថាក៏ខមមិនសួរខ្ញុំច្រើនខ្ញុំក៏ឆ្លើយតបទៅវិញតាមភេកផងឆ្លើយតបតាមកម្មវិធីបណ្ដាលឹងតែម្ដងទៅដោយសារតែវងណយបាទវងណយសុខភាពមិនប្រក្រតីមិនអាចបវាយបានទេអលវាយទៀតឆៃដែនមកជើងឆ្វេងសង្ស័យតែឆៃដែនទៀតហើយថ្ងៃនេះមើលទៅខារវុធថយបាទខ្លាំងប៉ះខ្លាំងទៅណាវាចាំមើលបបាយសិនពីអាយ៉ាកដាលទុនសភាទុនសភានេះសុំទៅសារបងពីរៀងពីរូវពីមុខមាត់សម្ផស្សគេថាសុំជាអតីតអ្នកបដាលសុំជាគ្រូបង្វឹកបដាលហើយបាទខែតមសុខភាពចាប់ទឹកខែតមរៀងកាយបាឡោណាទុនសភានេះសិបលានរៀល100រង្វាន់ Round 2បាទឈានចូលដល់ទឹកទី2តាហើយបាទ round 2ហើយក៏សូមថ្លែងអំណរគុណភេសជ្ជៈពេទ្យកម្លាំង work នឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្តល់ធម្មពលដល់អ្នក Visa work និងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ទឹកប្រាក់5លានរៀលចំនួន400រង្វាន់ Visa work បង្កើនថាផលពលជំនួយការចងចាំនិងបន្សាភាពស្រវឹងបាទលើកយកទស្សនៈបន្តទៀតចាំមើលថាជឿនឆៃដែនអ្នកបវលខាត់បាត់ដំបងមានអ្នកបាត់ដំបងគ្រប់គ្រងច្រើនយើងទស្សនាការប្រកួតចាប់ដើមហើយជឿនឆៃដែនចលោសិនក្តាប់ដៃទឹកទី2
ហើយអ្នកប្រដាល់ថៃបាទខាតវុធត្រឡប់តែចាញ់សន្លប់ក្នុងទឹកទី4លើកនេះដល់4ទឹកឬក៏5ទឹកថាមិនត្រូវឬក៏ផ្ដួលឆៃដានវិញថាមិនបានទេណាបាទបាទឆៃដានធ្វើសញ្ញាប្រាប់ថាមិនពេញចិត្តជាមួយនឹងការរំលោភបំពានកតិកាទាត់កាប់ចានមួយរបស់ឆៃដានបាទឆៃដានតាមគុំយ៉ាងល្អតាមវិជ្ជករគុណក្បែរគេដំណើរពីដូនតាហើយបញ្ជើងរបស់ឆៃដានដល់ចូលសុំចលោរៀតអាមើលទៀតយ៉ាប់មួយជើងមួយជើងបាទដាក់ចូលមួយជើងស្ដាំរបស់ខាតវុធកាយបុកល្អណាស់បាទកាយបុកកប៉ាល់ត្រង់មិនគឺថាអត់ត្រង់បុកកប៉ាល់វាអត់ចំកប៉ាល់វិញចំដកកប៉ាល់វិញចំនិកលចំកណោតបាទវិញចំកណោតតែចំច្រាំងទៅវិញមិនទេបាទចំកប៉ាល់មិនបែកក្បាលកប៉ាល់បាទហើយប្រហែលតែចំច្រាំងកប៉ាល់វិញបាទដាក់ចូលទៀតមួយជើងកាប់ចាររបស់ឆៃដានឆ្វេងខាតវុធធ្វើបង្គយអត់មានរឿងអ្វីកើតឡើងទេដាក់ចូលប៉ះដៃរបស់ឆៃដានធាក់មួយជើងរបស់ឆៃដានឆៃដានតាំងគុំកៅដៃស្ដាប់មួយសិនបាទនេះដោយសារតែការប្រកួតយើងចាប់ដើមរលកាយឆៃដានដួលស្មោកបាត់ហើយបាទនេះបើមិនទាន់រហ័សពេកមុខកប៉ាល់ចំកប៉ាល់ហើយមើលនេះ4បាទនេះនេះនេះទស្សនានេះកាយស្ដាប់លោកអូយរបស់ខាតវុធ7សងក្តៅក្តៅហុយហុយ8ឯងផ្ដួលខ្ញុំទឹកទី4លើមុនណាចាំបានទេឆៃដានលើកនេះទឹកទី2ខ្ញុំផ្ដួលឯងប៉ុន្តែឯងងើបបានបាទសំរសាឯងគ្រាប់បាជាងខ្ញុំខ្ញុំកាប់មុតដួលហើយរាប់អត់ងើបទេប្រហែលឯងដួលមែនតែរាប់ងើបប្រហែលយ៉ាងណាមិនអីទេតទៀតឆៃដានបាទគេហៅថាចន្ទល់ត្រូវមេឃមួយសិនឆៃដែតដាក់ជួបមួយជើងរបស់ខាតវុធឆៃដែតតាំងគុំប្រុងលេងដៃឲ្យមើលទៅជួយជង្គង់ឆៃដែតឆៃដែតជង្គង់មិនសូវប៉ិនទេបាត់កែកបាត់ជួងអានេះគេហៅថាស្ទៀងឆាបរបស់ឆៃដែតក៏គូសមដែរណាមួយខែរបស់ខាតវុធអត់អីចាប់អោបជង្គង់ឆៃដែតហើយក៏ជង្គង់ថៃចាប់គ្រៀកឆៃដែតដោះក្លេរួចបាទអូចាប់ទឹកទី2ហើយទី3 round 3 I water fun ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយរសជាតិផ្លែឈើចម្រុះពិសេសទឹកក្រូចអាយសុំគុំភ្លេចពិនិត្យមើលក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀល Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោឥឡូវបន្តការប្រកួតនៅលើសង្វៀនយើងវិញកំពុងតែក៏ក្រៅអំបាញ់មិញធ្វើឲ្យឆៃដែនរាប់ហើយឥឡូវនេះឆៃដែនសងសឹកបានដែរឬទេតែកំភ្លេចកាលពីប្រមាណសប្តាហ៍មុនបាទខាតវុធក៏សន្លប់របស់ឆៃដែនក្នុងទឹកទី4ដែរថ្ងៃនេះខាតវុធសងសឹកបានដែរឬទេឆៃដែនដើរចូលវាឆ្វេងវាស្ដាំឡើងជង្គង់មួយបោះកែងមួយរបស់ឆៃដែនលួចបេះកែងក្រុសសេឆ្វេងដល់ដើរចូលធាក់ស្ដាំមួយរបស់ឆៃដែនវាយស្ដាំម្ដាយយាគ្រាន់តែយារេតាត់ជើងស្ដាំវាលើឡើងជង្គង់មួយរបស់ថាវុធឡើងជង្គង់គោះកែងមួយរបស់ឆៃដែនឆៃដែនលេងលេងបលំកែងមួយមួយថាវុធចង់យ៉ាប់ឥឡូវដើរចូលហើយចាប់អោបរេតចាប់អោបអោបអោបចាប់កាច់ឆៃដែនអត់ដួលឡើងជង្គង់របស់ឆៃឡានឆ្វេងលោកអាញាកដាលោកធុនសុភាញេត
ដាចូលដាចូលញាក់ឆ្វេងទាត់ឆ្វេងមួយស្ដាំមួយរបស់ថាវុតវាយស្ដាំម្ដាយរបស់ឆៅដែនទាត់ស្ដាំសងរបស់ថាវុតខាត់ថាវុតខាត់ថាវុតថយខាត់ថាវុតថយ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 ឆៅដែនចូលវាយពោះបានម្ដាយញាក់ទាត់ឆ្វេងមួយរៀតរបស់ខាត់ថាវុតបត់កែងទាត់ស្ដាំមួយអើយបត់កែងមួយទាត់ស្ដាំមួយរៀតបត់កែងមួយរៀតរបស់ខាត់ថាវុតឆៃដែនព្យាយាមព្យាយាមបោះកែងអត់ទាត់បានបោះទេអោតបាត់ពួរមកបណ្ដៃគាត់ឆ្វេងយ៉ាយ៉ាយ៉ាចោលដូចជាដឹងចំណុចខ្សោយរបស់បាទខាត់ថាវុតឡើងជង្គង់ឡើងជង្គង់អោបជាប់អពុរិញលោកអញ្ញាកដាញេអ្នកមួយជើងរៀតនេះឆ្វេងម្ដាយចំពោះធាក់ស្ដាំមួយជើងទៀតយ៉ាងមកតើដើរចូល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 អូយវាស្ដាប់ម្ដាយរបស់ឆៃដែនវាស្ដាប់ម្ដាយទៀតរបស់ឆៃដែនធាក់មួយជើងឆ្វេងរបស់ឆៃដែនបោះជង្គង់ឆ្វេងស្ដាំរបស់ឆៃដែនធ្វើឲ្យឆៃដែនដួលវាស្ដាប់ម្ដាយអត់ដល់ច្រានឆៃដែនដួលទាំងចំហឆៃដែននៅតែព្យាយាមដើរចូលធាក់ឆ្វេងដើរចូលក៏ប៉ុន្តែធាក់ទប់របស់ខាត់ថាវុតវាយឆ្វេងម្ដាយចាប់ទឹកទឹកទី3ទឹកទី4ថ្លែងអរគុណដល់ទឹកពិសាកម្ពុជាទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោឥឡូវយើងមកទស្សនាការប្រកួតរវាងជឿនឆៃដែនបាទជាមើលថាឆៃដែនមានឱកាសមានប្រៀបនាំលៀបនាំសំណាងនាំជ័យនាំសេរីសុខសេរីវិបុលសុខអីចូលទៅក្នុងខ្លួនទៀតអត់មើលទៅប្រាប់មិញដូចរាប់ពួកមួយហើយបាទមករាប់នឹងអាចាញ់មកទឹកហើយពួកកីឡាបដាយើងរាប់នេះគឺចាញ់មកទឹកហើយអញ្ចឹងហ៎ជាក់ថាមិញនេះបញ្ជាក់ថាយើងអសមត្ថភាពហ្មងបាទអូថាមពលហ្មងអញ្ចឹងហ៎ពីចំណុចនេះសំខាន់ណាស់ណារាប់មួយអាខ្ជាក់អាប្រដាប់ទៀមថាមិញនេះចោលនេះក៏ខ្លាំងដូចគ្នាពីនេះបើកីឡាករស៊ូបានណាគឺថាឱកាសនៅមានប៉ុន្តែបើខ្ជាក់ថាមិញឬក៏គេរាប់ម្ដងឬក៏គេរាប់ពីរដងអានឹងអកហើយបាទអានេះបែបអញ្ចឹងហ៎លោកចន្ទថាបាទលោកក្លបបាយពីទូគេអញ្ចឹងហ៎បាទជួយបែបខ្ញុំផងណាបាទខ្ញុំដឹងតែអត្ថាធិប្បាយអាណាខូចគោគេបែបផងព្រោះរាប់នេះគឺបាត់បង់ឱកាសច្រើនណាអាខ្ជាក់ថ្មីក៏បាត់បង់ឱកាសច្រើនដែរហើយអាគេបោកដួលនេះក៏គួរថ្នាក់ដែរបើអញ្ចឹងហ៎អាគេបោកដួលគួរជើងដួលនេះក៏បាត់បង់ដែរវាយឲ្យបែកខ្នងឲ្យគេហ្នឹងអូអសមត្ថភាពដែរហើយវាយគេឲ្យបែកខ្នងអាហ្នឹងក៏គួរថ្នាក់ដែរអានេះក៏គេហៅថាលេងតែគេលេងវិញមិនកើតទេណាបាទបាទគេលេងវិញខឹងឥឡូវយើងទស្សនាការប្រកួតទៀតធាក់បញ្ជើងរបស់ឆៃដែនបាទចន្ទលត្រូវមេឃឆៃដែនតាមប្របាញ់របស់ខារវុធយ៉ាងម៉េចដែរខារតាវុធមួយជើងស្ដាំកັບជួររមងទេឆៃដែនបើជើងឆ្វេងបាទឆៃដែនបើយើងនិយាយពីជើងមិនសូវប៉ុនទេបាទបានកែកប៉ក់យងធាក់បញ្ជើងសិនចន្ទលត្រូវមេឃមួយជើងខារវុធស្ដាំតាមចាច់នេះកន្លែងនេះដែរចៃដែនអមេរិកាអាយ៉ាវៃដកសិនមួយជើងឆ្វេងខារវុធមួយជើងឆ្វេងចៃដែនជើងស្ដាំចៃដែនអាជាស្រីអោជាប់បោះជង្គង់របស់ចៃដែនកាច់គ្រៀអីយូយបាត់ធម្មតាទេនេះមកលើកនេះខ្លាំងជាងមុនបាទមួយជើងហើយក៏ធាក់មួយទៀតរបស់ចៃដែន
ចៃដែនដើរជួយក្តាប់ដៃអោបជាប់អោបជាប់កាច់កកមួយសិនអត់អីហើយវាយបន្តឆៃដែនដើរចូលរឿតមួយជើងឆ្វេងរបស់ឆៃដែនបាទឆៃដែនឆៃដែនប្រែតែជឿដែនណាមើលទៅបាទបាទប្រែថៃប្រែជឿដែនមួយជើងរបស់ថៃបាទថៃនេះហាក់បីដូចជាមានជំនឿលើខ្លួនឯងថាប្រកែកប្រហែលជាបន្ទុះបានតែគេហើយបាទគេព្យាយាមវាយថយវាយថយបាទតែមិនមែនបែកក្រងទេតែបែកក្រងដូចយើងនិយាយមកអញ្ចឹងបាទបាទដើរចូលទៀតចាប់អោបជង្គង់បើថ្ងៃអាទិត្យនេះសងមានបដាល់ទូទៅបើយន់ច្រើនណាចាប់ពីនេះទៅម៉ោង12មានមួយទៀតចាប់ទឹកទី4បើទឹកទី5ដែលជាទឹកប្រាច់ព្រាត់បាទឈានចូលទឹកមិនព្រាត់ទៅ high final round ក៏សូមថ្លែងអំណរគុណដែលទឹកក្រូចអាយ Water Fun ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមគុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀល Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោឥឡូវបន្តការប្រកួតនៅក្នុងទឹកទី5របស់យើងទៀតយ៉ាមួយជើងតតជើងមួយរៀតឆៃដែនដើរចូលខាថាវុធថយបន្តិចធាក់ទៅឆៃដែនដើរចូលថយខាថាវុធឆៃដែនព្យាយាមតាំងធំដើរចូលធាក់មួយជើងស្ដាំរបស់ឆៃដែនតតឆ្វេងរបស់ឆៃដែនតតឆ្វេងសងវិញខាថាវុធតតស្ដាំមួយទៀតឆៃដែនស្ទុះចូលចាប់អោបឡើងជង្គង់បានមួយជង្គង់មួយជង្គង់ស្ដាំទៀតខាថាវុធឡើងសងឆ្វេងវិញរត់ស្ដាំមួយរៀតហើយមួយជើងស្ដាំរត់ឆ្វេងរត់ស្ដាំរបស់ខាថាវុធវាយស្ដាំម្ដងរៀតដើរចូលដើរចូលដើរចូលហេឆ្វេងរត់ជើងក្រោមមួយរៀតឡើងជង្គង់មួយរៀតឡើងជង្គង់សងវិញរបស់កថាវុធអពុរិញលោកអញ្ញាកដាលោកធុនសុភាញេកដើរចូលដើរចូលដើរចូលវាយស្ដាំខោវាយស្ដាំម្ដាយរៀតកុំតែបែកមិនយ៉ាងម៉េចមិនបែកទេបាត់កែងមួយបាញ់មិញអែលកបាលឆៅដែនរបស់កថាវុធដើរថយថយថយអ្នកឆ្វេងអ្នកស្ដាំតតជើងក្រោមមួយទៀតតតជើងក្រោមវាយស្ដាំម្ដាយញាក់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 បាទលោកធុនសុភាញេកតកាប់កូរ៉េវាយស្ដាំម្ដាយរបស់ឆៃដែនធាក់ជើងទប់តកៅគូរៀតឆ្វេងស្ដាំឆ្វេងស្ដាំរបស់ឆៅដែនហេតុមួយរៀតកថាវុធដូចជាលេចចង់វាយទៅហើយ
ទប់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 ធាក់ស្ដាំមួយទៀតតកៅគូរៀតទឹកទី5ត្រូវបានបញ្ចប់បាទទឹកទី5ត្រូវបានបញ្ចប់ទៅហើយបាទជាមើលមើលថាលទ្ធផលវាយ៉ាងមិនចាំបានទៅវិញឆៃដែនគឺចង់ទឹកនេះលបុះដែរបាទបែកចិញ្ចើមខាងស្ដាំផងមិននេះបាទឈាមហូរដាប់ចិញ្ចើមខាងស្ដាំបាទមិនដឹងថាលទ្ធផលមិននេះយើងមិនហ៊ានទូទាទេណាបាទហើយក៏ភ្លេចដែររៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង 8:00 នាទីសង្វៀនទូទៅបាយ័នស្ទឹងមានជ័យនឹងរៀបចំការប្រកួតចាប់ពីសប្ដាហ៍នេះទៅហើយអញ្ចឹងសូមអំពាវនាវទៅបងប្អូនអ្នកនិយមគាំទ្រគុណខ្មែរម៉ោង8មកមើលបានហើយទស្សនាដោយសេរីតែម្ដងបាទស្ទីបយកម៉ាស៊ីនត្រជាក់នោះនិយាយពីត្រជាក់មហាត្រជាក់ថ្ងៃហ្នឹងបាទព្រឹកត្រជាក់ហើយហើយត្រូវមនុស្សចូលរួមទស្សនាមកលបមនេះត្រជាក់អូយលាញញក់ដាច់លើជើងណាត្រជាក់មែនបាទរលងាក្រៅវិញយេមនុស្សច្រើនទៅបាទជាមួយលទ្ធផលបែបណាបាទចៃដែនឈាមតក់តក់ហើយចៃដែនឈាមតក់តក់ហើយកងប្រំជាមួយនឹងអ្នកបណ្ដាខារវុធដែរគូទី2នេះស្មើគ្នាគូទី2នេះស្មើគ្នា